សួស្តីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមកឆាថ្លាមគោជាមួយនឹងខ្ញីញ៉ាំនេះខ្ញុំមានថ្លាមគោម្ដុំឡើងល្អខ្លាំងមែនតើហ្មងណាបន្តមកទៀតខ្ញុំមានខ្ញីណែស្លឹកខ្ទឹមក្រហមជាមួយនឹងខ្ទឹមសតោះឥឡូវចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដើមលាងថ្លាមនេះវាស្អាតសិនអូយនេះថ្លើមរបស់យើងឡើងល្អមែនតើហ្មងណាណែអានេះឆាទៅដឹងតែឆ្ងាញ់ហ្មងឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ស្ងោរថ្លើមគោឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់ខ្ញីនេះឥឡូវនេះខ្ញុំចាប់ផ្ដើមស្រង់ថ្លើមនេះចេញហើយយកវាមកចាក់នៅក្នុងទឹកត្រជាក់នេះឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់ថ្លើមគោ
ដំបងឡើយខ្ញុំចាប់ផ្ដើមលីងខ្ញីនេះឥឡូវនេះខ្ញីរបស់យើងក្រៀមហើយខ្ញុំចាប់ផ្ដើមលើកវាចេញបន្តបន្តិចខ្ញុំចាប់ផ្ដើមលីងខ្ទឹមសខ្ទឹមខំជាមួយនឹងគល់ខ្ទឹមខ្ទឹមនឹងបានឈ្ងុយហើយឥឡូវនេះខ្ញុំចាក់ទឹកត្រីចូលបន្តបន្តិចខ្ញុំដាក់ថ្លើមចូលអូយក្លិនវាឡើងឈ្ងុយមកហ្មងបន្តិចខ្ញុំដាក់ស្ករសម្សៅស៊ុបទឹកប្រេងខ្យងចាក់ទឹកចូលបន្តិចដើម្បីរំងាស់វាដាក់អំបិលចូលនេះឥឡូវនឹងខ្សែរបស់យើងបានឆ្អិនហើយខ្ញុំចាប់ផ្ដើមដាក់ខ្ញីលីងនេះចូលល្មមឆ្ងាញ់ហ្មងណានេះខ្ញុំដាក់ស្លឹកខ្ទឹមចូលនេះឥឡូវនឹងឆារបស់យើងបានរួចរាល់ហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូឡើងតំណងចង់ញ៉ាំខ្លាំងមែនទែនហ្មងណាហើយក្លិនវាឡើងឈ្ងុយមកហ្មងណាញ៉ាំខ្លាំងមែនទែនហ្មងដាក់ខ្ញីខ្ញុំទៅហូរតិចឈ្នេះញ៉ាំខ្លាំងមែនតើអរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់ខ្ញុំហើយជួបជាមួយខ្ញុំនៅក្នុងវីដេអូជាបន្តទៀតអូនច្រើនបាយបាយ